ំវត្តតស៊ូបាទខ្ញុំលើតខ្ញុំរឿងវត្តតស៊ូបងខ្ញុំវត្តតស៊ូបាទតស៊ូឆ្នាំ93អតីតមិនរើចាប់កញ្ចាំបានទៀតមិនរើកងកងទៀតលើឆ្នាំ93ខ្ញុំបានជន់ពីការភ្នែកដងពីរសូមអោយរដ្ឋាភិបាលជួយខ្ញុំផងអោយជួយខ្ញុំជាបានលុយជុលសង្គមគិច្ចជាឈ្មោះមានទីប្រខែងគេបាទចូលគ្រប់ត្រប់ញ៉ៃនេះបងអើយប្រពន្ធវៀននៅភូមិស្រុកបលាញ់ខេត្តសៀមរាបហើយខ្ញុំសប្ងៃនៅសុំលោកនៅវត្តហើយសុំអោយសម្ដេចហើយជួយខ្ញុំជាផ្ទះឬក៏អង្គឬក៏ជាលុយកាក់ខ្លះដើម្បីខ្ញុំចិញ្ចឹមជីវិតកូនខ្ញុំមាន2សូមសម្ដេចជួយឯកឧត្តមគ្រប់ទាំងអស់សូមអរគុណបាទ